20ចេញលក់ហើយទិញ CD VCD 5បន្ទះថែមជូន5បន្ទះ3បន្ទះថែមជូន2បន្ទះទិញ DVD 2បន្ទះថែមជូន1បន្ទះថែមកាន់តែច្រើនរំកាន់តែខ្លាំងហងមាសរស្មីហងមាសជាទីពេញចិត្តរបស់លោកអ្នកថែមមួយ